យ៉ាងម៉េចយ៉ាងបានចេះពុកម៉ែបងប្អូនក្រុមហ៊ុនវិនិយោគមួយក្រុងបូមខ្សាច់ប្រែកកោះប៉ោទៅផ្គត់ផ្គង់ធ្វើតារាងវាយកូនគោលនៅប្រទេសជប៉ុនបាទបូមខ្សាច់ពីស្រុកខ្មែរយកទៅធ្វើតារាងវាយកូនគោលនៅប្រទេសជប៉ុនអាជ្ញាធរខេត្តកោះកុងបង្ហើបថាមានក្រុមហ៊ុនឯកជនមួយក្រុងធ្វើអាជីវកម្មយកធនធានខ្សាច់នៅតាមដងព្រែកកោះប៉ោស្ថិតនៅក្នុងឃុំបាក់ខ្លងស្រុកមណ្ឌលសីមាដើម្បីយកទៅផ្គត់ផ្គង់ធ្វើតារាងវាយកូនគោលនៅប្រទេសជប៉ុនប៉ុន្តែគម្រោងនេះកំពុងបាទមានការពិគ្រោះយោបល់គ្នាលម្អិតជាមុនសិនក្រុមហ៊ុនបាទដែលមានឈ្មោះថា Asia Energy International Co Ltd នឹងក្រុងធ្វើអាជីវកម្មខ្សាច់បាទគឺបូមខ្សាច់ពីបាតគេថាដៃព្រែកកោះប៉ោដែលមានទំហំ 29.42 ហិកតាក្រោយការផ្ដល់អាជ្ញាប័ណ្ណពីក្រសួងរាយនឹងធម្មពលបាទអញ្ចឹងគឺមានការផ្ដល់អាជ្ញាប័ណ្ណពីក្រសួងរាយនឹងធម្មពលហើយនេះបើតាមឯកសាររបស់លោកទាសុរៈឆៃអភិបាលរងខេត្តកោះកុងដែលបាទបណ្ដាញសារព័ត៌មានទទួលបានថ្មីនេះលោកអភិបាលរងខេត្តកោះកុងដដែលបានបន្តឲ្យដឹងទៀតថាដើម្បីបញ្ជៀសនៅបញ្ហាណាមួយកើតឡើងអំឡុងពេលប្រតិបត្តិការគម្រោងក្រសួងរាយនឹងធម្មពលក្រុមហ៊ុនវិនិយោគអាជ្ញាធរខេត្តបាទស្រុកនិងប្រជាពលរដ្ឋបាននឹងកំពុងធ្វើវេទិកាពិគ្រោះយោបល់គ្នាលម្អិតអំពីនីតិវិធីបែបបទនិងបច្ចេកទេសនៃការធ្វើអាជីវកម្មដើម្បីជាការយល់ដឹងឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតលោកទាសុរឆៃរំពឹងដែរថាអ្វីដែលជាការពន្យល់ផ្នែកបច្ចេកទេសរបស់មន្ត្រីជំនាញនឹងធ្វើឲ្យប្រជាពលរដ្ឋរស់នៅផ្ទាល់ក្នុងតំបន់និងទទួលបានព័ត៌មានលម្អិតក៏ដូចជាសុក្រិតភាពនៃការធ្វើសកម្មភាពបូមខ្សាច់ជាពិសេសប្រតិបត្តិការរបស់ក្រុមហ៊ុនស្របតាមនីតិវិធីនិងត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសដែលអាចបញ្ជាបាននៅបញ្ហានានាជាមួយប្រជាពលរដ្ឋរស់នៅនិងប្រកបរបរនេសាទតាមដងព្រែកដោយបាទនឹងការពារបរិស្ថានទាំងប្រព័ន្ធអេកូឡូស៊ីតាមបណ្ដោយដងព្រែកឲ្យរក្សាបានលំនឹងបរិស្ថានធម្មជាតិនិងជំរុញការអភិវឌ្ឍសេដ្ឋកិច្ចកាន់តែប្រសើរស្របតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាដោយឡែកក្រុមហ៊ុនវិនិយោគក៏ត្រូវបានអាជ្ញាធរខេត្តកោះកុងណែនាំបន្ថែមសូមឲ្យមានកិច្ចសហការល្អបំផុតជាមួយនឹងអាជ្ញាធរសមត្ថកិច្ចនិងមន្ត្រីជំនាញពាក់ព័ន្ធដើម្បីអនុវត្តការងារស្របតាមនីតិវិធីបច្ចេកទេសនិងគោរពច្បាប់ស្តីពីតំបន់ការពារធម្មជាតិនិងច្បាប់ស្តីពីអាជីវកម្មអរ៉ែខ្សាច់សំណង់បាទនៅជប៉ុនបាទគាត់ថាខ្ញុំឆ្ងល់ណាបាទថានៅជប៉ុនហ្នឹងអត់មានខ្សាច់បាទគាត់ខ្ញុំឆ្ងល់តែប៉ុណ្្នឹងបាទតើតែយកខ្សាច់ពីកម្ពុជាទៅបានអាចធ្វើតារាងវាយកូនគោលនៅជប៉ុននឹងបានឬក៏យ៉ាងម៉េចយើងមិនដឹងដែរបាទតើតូនទៅនឹងព័ត៌មាននេះគាត់ថាជាការងឿងឆ្ងល់មួយអញ្ចឹងពុកម៉ែបងប្អូនបាទចូលរួមshare ចែករំលែកអំពីព័ត៌មាននេះផងជាចុងក្រោយបាទសូមជម្រាបលា